តារាចម្រៀងមានមន្តស្នេហ៍កញ្ញាសុកពិសីចេញ MV ថ្មីប្រភេទជាសាច់រឿងជាមួយនឹងលោកខេមរៈស្រីមុននិងតារាល្បីៗមួយចំនួនទៀតគួរឲ្យចាប់អារម្មណ៍និងចង់តាមដានទស្សនាបទចម្រៀងជាខ្សែរឿងរបស់កញ្ញាសុកពិសីមានចំណងជើងថាអូនមិនល្អស្រឡាញ់អូនអត់ជាប្រភេទបទចម្រៀងបែបយុវវ័យសម័យថ្មីហើយបង្កើតជាចង្វល់ថាតើខ្សែជីវិតរបស់វ៉ែនតានឹងទៅជាយ៉ាងណាបើស្នេហារបស់គេជួបបញ្ហាច្រើនយ៉ាងនេះក្នុងនោះក៏មានការបង្ហាញពីឈុតឆាកដំបូងគួរឲ្យជក់ចិត្តនិងរំជួលចិត្តពេលទស្សនិកជនបានទស្សនាផងដែរកាន់តែជក់ចិត្តជាងនោះទៅទៀតនឹងត្រៀមខ្លួនសប្បាយរីករាយនោះគឺនៅក្នុងព្រឹត្តិការណ៍ប្រគំតន្ត្រីដ៏ធំប្រចាំឆ្នាំ Leo Beer Concert 2017ទស្សនិកជននឹងបានជួបជាមួយនឹងតារាចម្រៀងល្បីៗដែលស្ថិតក្នុងដួងចិត្តលោកអ្នកដូចជាកញ្ញាមាសសុខសោភាលោកឆៃវរិយយុទ្ធកញ្ញាសុកពិសីលោកខាត់ចាមកញ្ញាយូរីនិងនីចើមដែលកម្មវិធីនេះនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី12ខែកុម្ភៈឆ្នាំ2017នេះនៅក្នុងបរិវេណសាលាគរុកសលក្នុងទីរួមខេត្តកំពង់ចាមចាប់ពីម៉ោង6ល្ងាចតទៅក្នុងនោះក៏នឹងមានការផ្សាយផ្ទាល់ពិសេសតាមកញ្ចក់ទូរទស្សន៍ MyTV ផងដែរ